អូត្រីជើងនេះត្រូវខ្លាំងបងប្អូនអើយចូលច្រើនមានក្បកមានបដូលពោមានត្រីគួយតាំងមានត្រីចម្រុះច្រើនណាស់និយាយទៅខ្ញុំមិនសូវស្គាល់ទេត្រីគ្រាន់ថាយើងអូសចូលច្រើននៅខាងឆ្នេរសហគមន៍បងប្អូនចូលច្រើនណាស់ត្រីយើងអូសតែ2ម៉ោងទេបានចូលជិត10គីឡូបងប្អូនច្រើនមានចូលចម្រុះនិយាយទៅត្រីមានកតងមានត្រីស្អីខ្លះហើយវាចេញរួចខ្លះអញ្ចឹងណាហើយត្រីស្អីដូចត្រីដណ្ដែងត្រីអីអញ្ចឹងមានច្រើនណាស់តែយើងស្គាល់អត់អស់យើងមិនអ្នកសមុទ្រចំតួដែរណាយើងធ្លាប់ទៅនៅចិត្តសមុទ្រនៅក្បែរសមុទ្រ2-3 ឆ្នាំដែរអញ្ចឹងណាហើយបងប្អូនសិតតែនៅខាងសមុទ្រដែរអញ្ចឹងយើងស្គាល់បានខ្លះអត់ខ្លះព្រោះថាត្រីសមុទ្ររាប់មិនអស់ទេបងប្អូនអើយសូម្បីតែអ្នកនៅសមុទ្ររាប់ឆ្នាំស្គាល់មិនអស់នេះអាត្រីនេះហើយស្តៀងត្រីដណ្ដែងមកតែកុំអោយមុតតែមុតចប់ហើយត្រីចុកខ្លាំងហើយនេះចូលខ្លាំងឥឡូវមកស្ដាប់សំឡេងស៊ីនទាំងអស់គ្នាបងប្អូនពេលឡើងសុបាយខ្លាំងមែនទែនឃើញតែវាចូលសត្រីក្បកនេះចូលហើយសុយមិនដែរបងមិនដែរមកហ៎គ្រប់ហើយចូលសត្រីអែមទៀតបងមិនដែរបាទហត់ទេអែមហត់ក៏អត់អីដែរនេះអែមអូជាតិសបាយណាបងប្អូនអើយយើងអូសត្រីបានចេះអត់មានអស់កម្លាំងអស់អីទេយើងនៅតែចង់អូសបើសិនជាយើងអូសអត់បានអញ្ចឹងក៏យើងអត់សូវមានកម្លាំងអូសដែរអញ្ចឹងណាបងប្អូនត្រីក្បកត្រីអីធំហើយនិយាយថាខ្ញុំទៅអូសហ្នឹងអូសត្រូវតែវាអត់ត្រូវខ្លាំងទេត្រូវហ្មមទេដោយសារគេឡើងអូសពីព្រឹកពីអីអញ្ចឹងត្រូវខ្លាំងជាងនឹងទៀតបងប្អូនគេថាអូសតែ2-3ម៉ោងអី20គីឡូ10គីឡូជាងអីអញ្ចឹងណាតែយើងទៅអូសក្រោយគេអញ្ចឹងវាបានតិចតួចឲ្យចំពេលគេទៅដើរលេងនេះញៀវទេសចរច្រើនបងប្អូននៅនេះឆ្នេរគេហៅឆ្នេរសហគមន៍អញ្ចឹងនៅស្រុកស្រែអំបិលខេត្តកោះកុងហ្នឹងទេបងប្អូនអត់ឆ្ងាយទេបើសិនជាបងប្អូនចង់ចូលលេងអីកុំភ្លេចមកអត់ឆ្ងាយទេបងប្អូនផ្លូវចូលប្រហែលជា10គីឡូជាងទេហើយឥឡូវផ្លូវជាតិភ្លឹងទេគេធ្វើហើយអត់មានពិបាកទេយើងផ្លូវជាតិមកឆ្នេរនេសាទអញ្ចឹងបងប្អូនវាយតាម Google Map អញ្ចឹងទៅអត់ពិបាករត់ទេឥឡូវផ្លូវភ្លឹងស្រួលរត់ណាហើយភ្ញៀវទេសចរបុកទៅលេងច្រើនមែនទៀតហើយអញ្ចឹងបងប្អូនបើចង់លេងកុំភ្លេចណាឆ្នេរនេសាទខេត្តកោះកុងស្រុកស្រែអំបិលខេត្តកោះកុងណាហើយមានឆ្នេរកោងកាងឆ្នេរសុភមង្គលឆ្នេរនិងឆ្នេរសហគមន៍ហើយនៅមានឆ្នេរច្រើនទៀតបងប្អូនស្គាល់អត់អស់ហើយចាំអត់បានទេអញ្ចឹងនៅច្រើនណាដោយសារឥឡូវគេអភិវឌ្ឍបង្កើតកន្លែងលេងថ្មីអញ្ចឹងណាហើយខ្ញុំទៅអូសត្រីនេះនៅឆ្នេរសហគមន៍បងប្អូននេះបងអូសពេលល្ងាចណាបងប្អូនពេលខ្ទង់ម៉ោង5ម៉ោងអីហើយអញ្ចឹងមេតិចស្រួលអូសឲ្យភ្ញៀវទេសចរគាត់ទៅលេងដែរអញ្ចឹងភាគច្រើនគាត់អង្គុយនៅកញ្ចុះអង្គុយហូបអីជាឈៀលហ្នឹងលក្ខណៈបងប្អូនចូលចិត្តឈៀលនៅមើលថ្ងៃលិចអីហ្នឹងត្រូវហើយបងប្អូននេះមកនេះមើលថ្ងៃស្មើហ្នឹងអញ្ចឹងពេញអេមហើយបងប្អូនចូលចិត្តតិចបែប relax ឈៀលជុំគ្នាជាពេលងាកហ្នឹងហើយមិនខកបំណងទេមកយើងអូសមួងចេះទៀតបានត្រីឡើងយកទៅយើងហូបឆៅស្រស់អេមបងប្អូនអេមបងប្អូនកុំភ្លេចមកអូសមួងនៅណាកោះកុងស្រែអំបិលមានអំបិលទេណានោះពេញមួយធុងហើយបាទស្រែអំបិលតែអត់មានអំបិលទេចង់និយាយចឹងកន្លះធុងហើយចង់និយាយចឹងអេម៉ានេះអេម៉ាចុយកដួយជ្រុំមឹកអស់ហើយ